ឆ្អិន មិនចេះជួយធ្វើគ្នាណា គ្នាចេះធ្វើហ៎ តែបើស៊ី ចេះ មានចាស់ អូយលឺជាងហងទៀតហ៎អូយអូយនឹងនេះប្រកែធ្វើណាឡើងទៅណតែចាំមើលរសជាតិសិនដឹងដល់ឆ្ងាញ់មកតែម្នាក់យកប្តីបានហើយ អូយគេធ្វើស្អីជុំជុំនឹងហ៎គេស៊ីអីហ្មងអូយយកតែអែបឡំបន្តិចសិនវៃអត់បាយតាមពីព្រឹកធុនឈ្ងុយឈ្ងុយទៅសិន មនុស្សស្រីមានមយារាប់រយចម្ពោះដកពីរបីចម្ពោះក៏មិនអស់ដែរ អឺច្រឡំផ្លូវអូនណា ធ្វើអីហ្នឹងអូកំពុងរំលេងនោះបោកែឃើញអត់សឹកមនុស្សមក កំពុងហូបអីសោះ គាត់ដឹងអីគាត់ទួទៅអីហ៎គាត់សួរយកគួរហ្នឹងណា និយាយថាមិញឯងហៅចាយហើយ ខ្ញុំមិនបានហៅណាបងអងហើយគាត់មែនអត់ផងអូបែរគាត់ប្រាសេរីចាស់ដងទេអត់សាំទេ ពួកវាដឹងល្បិចយើងបាត់ហើយយើងទៅដល់មកចំពុកទៀតប្រើអូយប៉ុណ្ណាគេធ្វើម្ហូបទៅនងម្លេះគួរចង់ញ៉ាំហ្មងគ្រាន់តែឃើញ អូខ្ញុំហ្នឹងចែ អូយអូនឯងប្រកែកធ្វើម៉េចហើយវាឆ្ងាញ់អត់ ឆ្ងាញ់ ហូយខ្ញុំមិនជឿទេទោះភ្លក់បានដឹង អញ្ចឹងខ្លួនណា អូយទៅដល់ទៅទៀតទេមកទៀតសិនអានេះក៏ទៅដល់ទៅទៀតមកទៀតអានេះនៅដៃហ្នឹង អេតាមពិតណាដឹងរសជាតិតាំងពីយូរហើយតែធ្វើម្ដងហើយម្ដងទៀតទោះអស់ហ៎មិនដឹងស្ទាយយើងមិនមិនតើប្រកែលើស្ទាយគេយកប្រើណែ អូចែកគ្នាហូបតអូនយើងនៅចិត្តខាងគ្នាសោះមានអីចែកចែកគ្នាទៅ ខ្ញុំមានដឹងតែចែកអីតែគេមានតែចែកសោះបានតែសងំនៅក្នុងផ្ទះ អូមែនតើនឹកឡានចង់មែនណា ថាឲ្យប៉ុណ្ណឹងខ្ញុំមិនដឹងខ្លួនទៀតមានអីទេមិនសុំទុកចាញ់ដែរចូលទៅខ្ញុំមកខ្ញុំបានហៅបង អូចែកច្រឡំហ្នឹងណា ដឹងច្រឡំឯណាទេដើរឡើងត្រង់ភ្លឹងចូលច្រកភ្លុចលុកផ្លាប់ញ៉ាំផ្លេតអូយបានញ៉ាំអីជុំគ្នាអញ្ចឹងណាឡាយវីដេអូទៅនឹងបណ្ដោយអឺឡាយហ្នឹងចាហូបជាមួយខ្ញុំផងណាខ្ញុំឡាយវីដេអូផ្លេត ចាមានស៊ីជំនួសទៀតហង ជ្រាបសួរពុកម៉ែបងប្អូនអូយស្អុយឃ្លៀឲ្យមកដល់យើងកាន់វិញ Hello បងប្អូន Hello ល្មិចតើមានមនុស្សមើលផង Hello បណ្ណាហ៎ Hello ហើយទៅបងប្អូនជួយ like ជួយ share ជួយ like ជួយ share ល្មិចហ៎បាទតើមានមនុស្សម្នាក់ចូលមើលផងហ្នឹង មានស្អីគេនេះ ឲ្យគេជួយ like ជួយ share ហើយទៅមានគេចាំងតោះមិន like មកហូបអីវិញលោកស្រាល់ អឺទៅហើយឆ្អែតដីអូយចុកឆ្កេះដល់នេះនេះដល់ទៅទៅមិនរួចទេជូនចែកទៅទៅទិញមើល អត់ទេខ្ញុំខ្លាចខ្មោច ហើយមិនអីទេចាំចែកជូនឯងមកវិញហើយឯងជូនចែកទៅវិញឬចែកជូនឯងមកវិញនិយាយទៅមកយប់ហ្នឹងមិនបាច់ដេកទេ មិនគួរបាត់ជាមួយនឹងគេយើងសិនយ៉ាងធា កៅអីយើងសិនយ៉ាងទេជួយបានបញ្ហាអីខ្លះ កៅអីយើងសិនយ៉ាងធាជួយបំបត្តិរាល់បញ្ហាចុកដៃចុកជើងចុកចង្កេះជាប់សរសៃឈឺសន្លាក់ដៃឈឺសន្លាក់ជើងឈឺក្បាលវិលមុខចាកៅអីយើងសិនយ៉ាងធាអាចជួយបានហើយកៅអីយើងសិនយ៉ាងធាក៏ជាកាដូដ៏ល្អបំផុតសម្រាប់ជូនឪពុកម្ដាយអង្គពុំមីងតាយាយនិងអ្នកជាទីស្រឡាញ់ទាំងអស់គ្នា អូយបើចាច់យ៉ាងបានអីយើងសិនយ៉ាងទេហ្នឹងណាធ្វើម៉េច សម្រាប់ពុកម៉ែបងប្អូនចង់បានកៅអីយិនសិនយ៉ាងធាអាចរកទិញបានតាមទីផ្សារទូទាំងប្រទេសហើយកៅអីយិនសិនយ៉ាងធាផលិតផលមកពីប្រទេសចិន។